ធារានុធារៈគុណព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់អំពីចម្ងាយនឹងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរនៅក្នុងរាត្រីនេះខ្ញុំព្រះករុណាមកភាពសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់ហើយបានជ្រាបផងដែរថាក្រាន់តែចង់លើកយកអំពីទស្សនៈខ្លះនៅក្នុងកម្មវិធីបុណ្យមាឃកបោជានៅក្នុងថ្ងៃមាឃកបោជាខ្លះៗតែប៉ុណ្្នឹងទេដោយយល់ទៅតាមគ្រប់វត្តអារាមគ្រប់ទីកន្លែងដែលបណ្ដាញោមញាតិទាំងអស់ដែលមានប្រសង់លោកគង់នៅនោះគឺតែងតែរៀបចំប្ររព្ធបុណ្យមាឃកបោជាជាធម្មតាអញ្ចឹងខ្ញុំក៏ណាត់មកភាពគ្មានអីវាឆ្ងាយទេគ្រាន់តែថាថ្ងៃនេះគឺមិននិយាយច្រើនទេដោយយល់តាមទៅតែនឹងបញ្ចប់នៅក្នុងកម្មវិធីបុណ្យមាឃកបោជានៅក្នុងរាត្រីនេះនៅក្នុងវត្តខ្ញុំក៏ណាត់មកភាពនឹងផងដែរអញ្ចឹងគ្រាន់តែថាចូលរួមគំនិតយោបល់នៃការ live វីដេអូហ្នឹងគឺថាបន្តិចបន្តួចតែប៉ុណ្្នឹងទេចម្រើនពរនៅតាមធម្មតានៅក្នុងបំមៀកកបោជាញាតិញោមដឹងហើយព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងណាដែលព្រះអង្គលោកទ្រង់ដាក់ប្រជញ្ញមេយុសង្ខារនៅក្នុងថ្ងៃហ្នឹងពីព្រោះនៅក្នុងព្រឹត្តិការណ៍ដ៏វិសេសវិសាលដែលគួរឲ្យរន្ធត់នៅក្នុងពេលនោះដែលព្រះសម្មាសម្ពុទ្ធហ្នឹងគឺលោកទ្រង់ដាក់បញ្ញានិតានទៀតទៅនៅសល់ប្រមាណជា3ខែទៀតតែប៉ុណ្ណោះតថាគាត់នឹងចូលកាន់ព្រះនិព្វានហើយនេះគឺជាប្រពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដាក់ប្រជញ្ញមេយុសង្ខារនៅចំពោះមុខមាននោះឯងតែម្ដងហើយព្រឹត្តិការនៅក្នុងថ្ងៃនោះគឺជាព្រឹត្តិការមានហេតុភេទដតីច្រើនទៀតដែលព្រះសម្មាសម្ពុទ្ធពីព្រោះនៅក្នុងសកម្មភាពដែលព្រះសម្មាសម្ពុទ្ធទ្រង់ដាក់បញ្ញាមេយុសង្ខារនោះគឺនៅក្នុងពេលមុនដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់ដាក់បញ្ញាមេយុសង្ខារកាលនោះ
ព្រះសម្មាសម្ពុទ្ធលោកទ្រង់ឲ្យព្រះអានន្ទទ្រង់ក្រាលនៅកំរាលឲ្យព្រះអង្គលោកទ្រង់ផ្ទំឬក៏ទ្រង់គង់នៅក្រោមដើមឈើហើយក្រោមដើមរាំងហើយក៏ឲ្យព្រះអានន្ទលោកសួរសំណួរទៅកាន់ព្រះអានន្ទថាមនាលអានន្ទហើយប្រសិនបើផ្ទះបាក់បែកទៅហើយតើគូរុះរើធ្វើសាថ្មីឬក៏ត្រូវបំផ្លាញចោលទាំងស្រុងព្រះអនន្តលោកគាត់បានដឹងនៅសំណួរដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់ចោទសួរទាំងស្រុងនឹងទេប៉ុន្តែអ្វីដែលក្នុងពេលហ្នឹងបានព្រះអនន្តអំពីរទេះដែលបាក់បែកហើយដែលព្រះសម្មាសម្ពុទ្ធទ្រង់សួរហ្នឹងព្រះអនន្តលោកឆ្លើយថាទេព្រះបើសិនជារទេះបែបបាក់បែកហើយឬក៏ផ្ទះដែលចាស់ទៅហើយហ្នឹងគឺថាទ្រុឌទ្រោមទៅមិនគួរនឹងជួសជុលទេត្រូវតែធ្វើសាជាថ្មីបានព្រះសម្មាសម្ពុទ្ធលោកទ្រង់ប្រាប់មនាលអនន្តត្រូវហើយបើពេលនេះតថាគតនឹងសូមព្រះនិព្វានហើយដោយតថាគតបានទទួលការរតនីរបស់ពន្មាដែលបានសូមនិមន្តឲ្យតថាគតចូលកាន់ព្រះនិព្វាននោះបានក្នុងពេលនឹងគឺមានផែនដីញាប់ញ័ររន្ធត់យ៉ាងខ្លាំងហើយព្រះអនន្តក៏ទ្រង់មានសេចក្តីសោយសោកចំពោះនៅក្នុងសកម្មភាពដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់មានពុទ្ធដីកាប្រាប់ការពិតដល់ព្រះអនន្តនៅរឿងរ៉ាវខ្លីៗដូចជាខ្ញុំកណ្ដាប់ប្រវត្តិបានលើកឡើងអំញមិញហ្នឹងអញ្ចឹងអ្វីដែលជាព្រឹត្តិការណ៍កើតមាននៅក្នុងថ្ងៃនោះទៀតសោតយើងដឹងទាំងអស់គ្នាហើយថាព្រះសម្មាសម្ពុទ្ធមិនមែនត្រឹមតែដាក់ប្រជញ្ញមេយុសង្ខាតែប៉ុណ្្នឹងទេគឺព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដែងអវតបត្តមកផងលោកទ្រង់គេហៅថាប្រជុំនៅចក្រត្រង្គសន្និបាតដែលជាអង្គសន្និបាតមិនដែលកើតមានពីមុនមកផងដូច្នេះខ្ញុំក៏នៅភាពគ្រាន់តែចូលរួមសង្ខេបសេចក្តីខ្លះខ្លះតែប៉ុណ្្នឹងទេដែលបង្ហាញនៅក្នុងក្រុមសានៃបុណ្យមាកបូជាដែលគេបានរៀបចំពុទ្ធសាសនិកជនបានរៀបចំប្ររព្ធធ្វើរៀងរហូតមកដល់សពថ្ងៃនេះនឹងគឺក្នុងអត្តន័យខ្លឹមសារនេះឯងដូច្នេះនៅក្នុងអវ័យដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់សួរដល់ព្រះអរណនអំពីធម៌ដែលគួរនឹងឲ្យចម្រើននៅក្នុងពេលនោះដើម្បីឲ្យសត្វផលោកមានការចម្រើនជាប់លប់នៅក្នុងជីវិតនៅពេលដែលព្រះសម្មាសម្ពុទ្ធប្រកាសពុតដល់ព្រះអរណនដែលបានដាក់ប្រជញ្ញមយុសង្ការហើយហ្នឹងលោកនិយាយអំពីឥទ្ធិបាទធម៌4យ៉ាងណាគឺមានឆន្ទៈចិត្តៈវិរិយៈនិងវិមង្សាពីព្រោះឥទ្ធិបាទធម៌ទាំង4យ៉ាងនេះដែលព្រះសម្មាសម្ពុទ្ធទ្រង់សំដែងនៅក្នុងពេលនោះបានប្រាប់ដល់ព្រះអរហន្តថាបើសត្វ
លោកចង់ញ៉ាំងសេចក្តីចម្រើនឲ្យប្រព្រឹត្តទៅអស់មួយជីវិតអស់កាលកាប់ទៅត្រូវតែញ៉ាំងឬក៏ប្រណិប័តនៅក្នុងឥទ្ធិបាទធម៌ទាំង4យ៉ាងហ្នឹងគឺត្រូវមានឆន្ទៈមានចិត្តវិរិយវិមង្សាហ្នឹងឯងពួកបងប្អូនញាតិញោមគុណចាស់ដឹងទាំងអស់គ្នាហើយអំពីធម៌ឥទ្ធិបាទធម៌4ហ្នឹងបានធម៌ជាជំហរនៃរិទ្ធធម្មតាមនុស្សនៅក្នុងសង្គមក្តីក្រុមតូចក្តីក្រុមធំក្តីឬក៏បុគ្គលម្នាក់ឯងក្តីបើសិនជាចង់ធ្វើនៅសកម្មភាពអ្វីមួយឬក៏មានគោលបំណងធ្វើនៅពីការណាមួយបើគ្មានឥទ្ធិបាទធម៌ទាំង4ហ្នឹងទេគ្មានឆន្ទៈណាបានន័យថាគ្មានបំណងហ្នឹងទេយើងធ្វើអត់កើតទេញាតិញោមណាយើងធ្វើអត់កើតទេពីព្រោះបំណងនៃសេចក្តីល្អហ្នឹងគឺថាមានន័យថាអ្វីអ្វីក៏អាចត្រង់ដោះស្រាយបានដែរដូចជាបច្ចុប្បន្នភាពនេះដែលញាតិញោមដឹងហើយថាស្ថានភាពនយោបាយដែលមានភាពតានតឹងនៅក្នុងប្រជាណាចក្រកម្ពុជាយើងមើលឃើញហើយថានៅក្នុងទង្វើដែលអ្នកដឹកនាំនយោបាយដូចជាលោកហ៊ុនសែនដែលលោកតែងតែដឹកនាំហើយប្រកបដោយមានអ្នកដ៏ខ្លាំងក្លាបំផុតដើម្បីនឹងពង្រឹងនូវអំណាចនិងតួនាទីត្រកូលរបស់ប្រខ្លួននឹងយើងមើលឃើញហើយថាมันមានឆន្ទៈនៅក្នុងការដោះស្រាយទេដូច្នេះគឺចង់និយាយអំពីសង្គមតូចក្តីសង្គមធំដូចជាបុគ្គលក្តីដូចជាសង្គមធំគឺថាប្រទេសជាតិមួយទាំងមូលបើសិនជាអ្នកនយោបាយគ្មានឆន្ទៈគ្មានបំណងល្អទេនៅក្នុងការដោះស្រាយអ្វីមួយគឺថាដោះស្រាយមិនកើតទេប៉ុន្តែឆន្ទៈនៅក្នុងទីនេះគឺថាសំដៅយកឆន្ទៈល្អមិនមែនឆន្ទៈដើម្បីក្បត់មិត្តភាពឬក៏ឆន្ទៈដែលប្រើល្បិចដែលហៅថាឆន្ទៈដែរមិនមែនទេគឺថាឆន្ទៈនៅក្នុងទីនេះគឺថាសំដៅយកគឺបំណងល្អក្នុងការដោះស្រាយឥឡូវយើងមើលឃើញថានៅក្នុងស្ថានភាពនយោបាយសព្វថ្ងៃហ្នឹងភាពតានតឹងរវាងគណៈបកសង្គ្រោះជាតិដែលត្រូវបានគេរំលាយនិងភាពតានតឹងជាមួយនឹងគណៈបកប្រជាជនដែលកំពុងតែកាន់អំណាចបានរំលាយគណៈបកសង្គ្រោះជាតិចោលជាដើមហ្នឹងញាតិញោមដឹងហើយថាប្រសិនបើគណៈបកប្រជាជនឬក៏លោកហ៊ុនសែនលោកគ្មានឆន្ទៈគ្មានបំណងល្អទេមានតែការប្រើល្បិចដើម្បីនឹងសម្លាប់ខ្មែរហើយនឹងខ្មែរទេសួរថាសេចក្តីចម្រើនឬដំណោះស្រាយដែលអាចមានដែរឬអត់អត់មានទេបងប្អូនឥឡូវមិនថាត្រឹមតែដំណោះស្រាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនទេចង់និយាយថ្នាក់ដឹកនាំគណៈបកប្រជាជនដែលជាមួយនឹងអន្តរជាតិអន្តរជាតិគឺមានឆន្ទៈណាមានឆន្ទៈគឺមានបំណងល្អជួយដល់ប្រទេសកម្ពុជាដែលជាប្រទេសទៅតែនឹងផុតរលត់នៃសង្គ្រាមឬក៏សង្គ្រាមរ៉ាំរ៉ៃរវាងខ្មែរនិងខ្មែរកັບសម្រាប់គ្នារាប់លានអ្នកបានជួយបញ្ចប់សង្គ្រាមហើយនៅចុងក្រោយនេះលោកហ៊ុនសែនបានប្រើឥទ្ធិពលខ្លួនឯងផ្ទាល់ឬក៏គណៈបព្វជិជនផ្ទាល់បានធ្វើទុកបុកម្នេញដល់គណៈបព្វជិជនដូច្នេះមានន័យថាការរំលោភនៅសិទ្ធិមនុស្សណាប្រះចាក់គន្លងនៃប្រជាធិបតេយ្យដូចជាសហគមន៍យុរ៉ុបដែលគេបានជួយជ្រោមជ្រែងដើម្បីនឹងជួយស្ថាបនាដល់ប្រជាណាចក្រកម្ពុជាយើងនឹងគេបានផ្ដល់ការអនុគ្រោះពន្ធហើយមិនត្រឹមតែសហគមន៍យុរ៉ុបតែប៉ុណ្ណឹងទេគឺថាប្រទេសដទៃទៀតមានសហរដ្ឋអាមេរិកឬក៏ប្រទេសផ្សេងៗជាដើម
ដែលគេចង់ជួយស្ថាបនានៅក្នុងប្រជាណាចក្រកម្ពុជាហ្នឹងគឺគេពួកគេបានផ្ដល់ឱកាសឲ្យដល់អ្នកដឹកនាំនៃប្រទេសកម្ពុជាហ្នឹងដូច្នេះនៅក្នុងភាពតានតឹងគេបានមើលឃើញអំពីទង្វើដ៏អាក្រក់ដែលបានរំលោភប្រជាសិទ្ធិមនុស្សនិងមិនអនុវត្តដំណើរការនៃប្រជាធិបតេយ្យឲ្យមាននៅក្នុងប្រជាណាចក្រកម្ពុជាដោយជាការព្រមព្រៀងកិច្ចព្រមព្រៀងទីក្រុងប៉ារីសកន្លងមកអញ្ចឹងពួកគេដែលបានផ្ដល់ជួយស្ថាបនាក្នុងប្រទេសកម្ពុជាបានផ្ដល់ការអនុគ្រោះពន្ធឲ្យក្រមទៅជាផ្នែកមួយរបស់សហគមន៍អឺរ៉ុបនោះគឺថាមាន6,700,000 ដុល្លារ6,700,000 ដុល្លារក្នុងមួយឆ្នាំមួយឆ្នាំនេះហ្នឹងគឺអត់គិតឲ្យផ្សេងៗផងដូច្នេះពួកគេមិនចង់ផ្ដាច់នៅក្នុងទំនាក់ទំនងហ្នឹងទេដូច្នេះគេចង់ឲ្យយើងចូលនៅក្នុងគន្លងប្រជាធិបតេយ្យឡើងវិញគោរពសិទ្ធិមនុស្សឡើងវិញដើម្បីនឹងជួយស្ថាបនាដល់ប្រជាណាចក្រកម្ពុជាដល់អភ័ព្វរបស់ប្រជាជននេះប៉ុន្តែយើងមើលឃើញថាអន្តរជាតិគេមានឆន្ទៈបំណងល្អជាមួយនឹងប្រទេសកម្ពុជាប៉ុន្តែអ្នកដឹកនាំនយោបាយប្រទេសកម្ពុជាមានលោកហ៊ុនសែនជាដើមមិនមានឆន្ទៈបំណងល្អដើម្បីផ្ដល់ឱកាសធ្វើដំណោះស្រាយនៅអ្វីដែលពួកគេចង់បានឬក៏ជាតិទាំងមូលចង់បាននឹងផងទេពីព្រោះហេតុមិនថាបានជាលោកហ៊ុនសែនគ្មានឆន្ទៈពីព្រោះឥឡូវបើយើងមើលឃើញអំពីសំណើដែលគេស្នើសុំណាសំណើដែលគេស្នើសុំវាមិនមែនហួសហេតុទេវាមិនមែនហួសហេតុទេណាបានន័យថាគេស្នើសុំមកគឺជាសំណើដែលអភិវឌ្ឍជាបំណើជាសំណើដែលយើងចង់បានទាំងអស់គ្នាហើយជាសំណើដែលរដ្ឋាភិបាលរបស់ពលរដ្ឋហ៊ុនសែនបានធ្វើកិច្ចព្រមព្រៀងជាមួយសហគមន៍អឺរ៉ុបកន្លងមកហើយហ្នឹងហើយយើងបានរំលោភលើកិច្ចព្រមព្រៀងខ្លួនឯងផងយើងបានរំលោភសិទ្ធិមនុស្សផងយើងបានមិនអនុវត្តតាមគន្លងនៃដំណើរការប្រជាធិបតេយ្យផងអញ្ចឹងសួរថាតើដំណោះស្រាយនឹងឆន្ទៈប៉ុណ្ណឹងដែលចង់ឲ្យខ្មែររួមរស់គ្នាចង់ឲ្យខ្មែរសាមគ្គីគ្នាហេតុម៉េចក៏ធ្វើមិនកើតអញ្ចឹងបានន័យថាសេចក្តីចម្រើននៅក្នុងសង្គមតូចក្តីសង្គមធំក្តីខ្លួនឯងនឹងក្តីប្រសិនបើគ្មានឆន្ទៈដូចជាព្រះសម្មាសម្ពុទ្ធដែលសម្ដែងចំពោះប្រាណន្តនៅក្នុងពេលហ្នឹងនៅក្រោយពីដាក់បញ្ជូនអមេយុសង្ខាហើយហ្នឹងបានន័យថាសេចក្តីចម្រើនវាអត់មានទេមានតែសេចក្តីវិនាសមានតែសេចក្តីសាបសូន្យមានតែសេចក្តីអន្តរាយឥឡូវយើងមើលឃើញការបែកបាក់សាមគ្គីគ្នារវាងខ្មែរហើយនិងខ្មែរយើងមើលឃើញអំពីទង្វើដ៏អាក្រក់ដែលអ្នកដឹកនាំនយោបាយគ្មានឆន្ទៈអញ្ចឹងទៅធ្វើឲ្យប្រទេសកម្ពុជាយើងអន់ថយដោយសារបញ្ហាដែលយើងមិនមានបំណងល្អមិនមានឆន្ទៈនៅក្នុងការដោះស្រាយហ្នឹងឯងឆន្ទៈចិត្តអធិបតធម៌អាត្មាលើកសង្ខេបខ្លីៗអធិប្បាយអំពីនឹងតិចអីព្រោះមិនជាច្រើនប្រមាណដល់មកស្ដាប់វត្ថុស៊ីសេរីអាត្មាប្រហែលជា5នាទីទៀតអាត្មានឹងបញ្ចប់ព្រោះឆន្ទៈចិត្តបាននេះថាតាំងចិត្តឲ្យបានមាំធ្វើចិត្តឲ្យបានបរិសុទ្ធធ្វើចិត្តឲ្យល្អធ្វើចិត្តឲ្យត្រង់ជាមួយគ្នានឹងគ្នាប្រសិនបើយើងមានឆន្ទៈបំណងក្នុងការដោះស្រាយប៉ុន្តែយើងគ្មានចិត្តស្មោះត្រង់ជាមួយនឹងភាគីដែលយើងត្រូវការធ្វើនោះយើងប្រើល្បិចពីខាងក្រោយខ្នងនិយាយមុខគឺថាស្មោះត្រង់ល្អនិយាយក្រោយគឺថាមិនល្អអានឹងគឺថាអត់អាចប្រព្រឹត្តទៅរួចទេឥឡូវយើងមើលឃើញភាគីដែលចរចានយោបាយកន្លងមកហើយបើយើងនិយាយពីអតីតកាលភាគី4ដែលបានទៅធ្វើកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសដែលពេលដែលបានមកបោះឆ្នោតវិញដែលព្រមព្រៀងនេះហើយ
ភាគីខ្មែរក្រហមអត់បានអត់មានឱកាសដើម្បីនឹងចូលរួមនៅក្នុងការបោះឆ្នោតទេណាគឺរបបគ្រប់គ្រងទីក្រុងភ្នំពេញបានប្រើល្បិចកលដើម្បីនឹងកម្ចាត់ភាគីនឹងចោលមួយកាលដែលព្រមព្រៀងមុខអន្តរជាតិស្រុះស្រួលគ្នាប៉ុន្តែពេលមកវិញអត់មានស្រុះស្រួលគ្នាប្រើល្បិចដើម្បីនឹងកម្ចាត់បងភាគីម្ខាងចេញហើយភាគីដែលគេត្រូវបានគេរំលាយផ្សេងផ្សេងទៀតដូចជាភាគីហ៊ុនសែនវិញដែលគណៈបកប្រជាជនបានរំលាយគណៈបកអាបានសម្លាប់ឆន្ទៈអ្នកដឹកនាំគណៈបកជាហ៊ុនសែនវិញជាបន្តបន្តក្នុងជាដើមដែរគោលការណ៍នៃការចរចាមានចិត្តនឹងគឺថានិយាយមុខគឺល្អប៉ុន្តែចិត្តដែលវាមានអត់មានបំណងល្អគ្មានឆន្ទៈគ្មានសេចក្តីស្មោះត្រង់នឹងគ្នាអញ្ចឹងធ្វើឲ្យគណៈបកនឹងត្រូវបានគណៈបព្វជិជនរំលែកបានរហូតមកដល់គណៈបកគណៈបកសង្គ្រោះជាតិទៀតបងរហូតមកដល់គណៈបកសង្គ្រោះជាតិទៀតឃើញទេគោលការណ៍នៃការព្រមព្រៀងគ្នាក្រោយពីការបោះឆ្នោតហើយដែលមានវិវាទនៃការឆ្លោះទាស់ទាញគ្នានៃការខ្លែងបន្លំចំពោះការសន្លឹកឆ្នោតដែលយើងដឹងទាំងអស់គ្នាហើយថាគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិពេលនោះគណៈបកសង្គ្រោះជាតិបានមើលឃើញអំពីការខ្លែងបន្លំនៃសន្លឹកឆ្នោតផ្សេងផ្សេងហ្នឹងទៅក្រោយមកទៀតមកទោះបីជាមានការត្រូវរោគ្នាដោយនយោបាយយ៉ាងណាក៏ដោយប៉ុន្តែត្រូវបានត្រឹមតែមួយរយៈតែប៉ុណ្ណឹងហើយអញ្ចឹងគោលការណ៍ដែលព្រមព្រៀងគ្នាចូលសភាដើម្បីនឹងធ្វើសកម្មភាពជួយអភិវឌ្ឍប្រទេសទាំងអស់គ្នាហ្នឹងគណៈបកប្រជាជនលោកប្រើល្បិចកលផ្សេងផ្សេងរហូតដល់ឈានចុងក្រោយនេះរំលាយគណៈបកសង្គ្រោះជាតិចោលតែម្ដងចាប់មេដឹកនាំដាក់គុកណារំលាយគេហើយនឹងបិទសិទ្ធិរបស់ប្រណិនយោបាយ118អ្នកហើយនឹង5007អ្នក5008អ្នកដែលពួកគេត្រូវបានប្រជារាស្ត្របោះឆ្នោតគាំទ្រដើម្បីគ្រប់គ្រងក្រុមប្រឹក្សាឃុំសង្កាត់ជាដើមប៉ុន្តែដោយគេហៅថាគណៈបកប្រជាជនគ្មានចិត្តស្មោះត្រង់រំលោភអំណាចការពារត្រកូលហ៊ុននិងបពួករបស់ប្រជាជនបំរើជនបរទេសជាដើមហ្នឹងចិនយួនជាដើមហ្នឹងបងប្អូនមើលឃើញហើយថាអញ្ចឹងចិត្តអត់ស្មោះត្រង់ទេគណៈបកសង្គ្រោះជាតិគ្នាមានចិត្តស្មោះត្រង់ជាមួយនឹងគណៈបកប្រជាជនផ្ទុយទៅវិញគណៈបកប្រជាជនបានពេលគណៈបកសង្គ្រោះជាតិកំពុងតែស្លងចិត្តស្មោះត្រង់ជាមួយនឹងបំណងគណៈបកប្រជាជនធ្វើឲ្យគណៈបកប្រជាជនហ្នឹងគឺប្រើល្បិចសម្លាប់ឬក៏រំលាយគណៈបកសង្គ្រោះជាតិចោលតែម្ដងអាហ្នឹងយើងមើលឃើញអំពីទង្វើហ្នឹងណាហើយឆន្ទៈចិត្តវិរិយៈសេចក្តីព្យាយាមក្នុងដំណោះស្រាយរវាងនយោបាយនិងនយោបាយវាមិនមានអីពិបាកទេវាមិនមានអីពិបាកទេបើមានឆន្ទៈហើយមានចិត្តស្មោះត្រង់ហើយអញ្ចឹងសេចក្តីព្យាយាមឥឡូវយើងមើលថាសេចក្តីព្យាយាមរបស់ប្រគណៈបកសង្គ្រោះជាតិចង់បានអីថាចង់ចូលរួមក្នុងការបោះឆ្នោតចង់ផ្លាស់ប្ដូរមេដឹកនាំបច្ចុប្បន្ននឹងក្តីឬក៏ធ្វើជាវិជ្ជមានតាមយន្តការនៃការបោះឆ្នោតចង់សេចក្តីព្យាយាមនៃគណៈបព្វជិជនចង់បានអីថាគេចង់បានថែរក្សាសន្តិភាពណាចង់បានប្រជាធិបតេយ្យដែរប៉ុន្តែប្រជាធិបតេយ្យគណៈបព្វជិជនគឺជាប្រជាធិបតេយ្យខ្លាំងខ្លាណាចង់ថែរក្សាសមិទ្ធផលសន្តិភាពដែលខ្លួនខំប្រឹងថាខំប្រឹងប្រែងរកមកនេះចុះគណៈបកសង្គ្រោះជាតិចង់បានថែរក្សាសន្តិភាពដូចគ្នាដែរតាហេតុម៉េចបានជាមិនមានសេចក្តីព្យាយាមដើម្បីផ្ដល់ឱកាសដល់គ្នាទៅវិញទៅមកបានហេតុម៉េចក៏គណៈបព្វជិជនមិនព្រមបន្ទន់អរិយាប័ត្រព្យាយាមរវាងខ្មែរនិងខ្មែររកឱកាសចរចាគ្នា
ឬក៏ប្រើយុទ្ធសាស្ត្រដើម្បីអភិវឌ្ឍសង្គមមួយនេះទៅបានអាហ្នឹងយើងមើលឃើញអញ្ចឹងណាហើយវិមង្សាទី4សួរថាតើក្រោយពីពេលកើតមានវិបត្តិហើយបើថាមុនមានវិបត្តិទៅចុះប៉ុន្តែក្រោយពីកើតមានវិបត្តិទៅហើយយើងអង្គុយឆ្ងាយពីគ្នាណាដែលមានភ្ជាប់ទំនាក់ទំនងដើម្បីផ្ដល់ឱកាសសារជានយោបាយក្តីដើម្បីនឹងផ្ដល់ឱកាសនៃការបង្រួបបង្រួមជាតិដែរឬទេយើងមើលឃើញអត់មានបើសារបែកគ្នាផ្សេងផ្សេងមានតែគម្រាមមានតែចង់សម្លាប់មានតែកាប់សម្លាប់មានតែធ្វើទុកបុកម្នេញអីជាដើមសួរថាទាំងអស់ហ្នឹងតើវាអាចប្រព្រឹត្តទៅនៅក្នុងឥទ្ធិបាតធម៌ទាំង4ហ្នឹងដែរឬអីណាបើយើងមើលឃើញឥទ្ធិបាតធម៌នេះព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដែងជាមួយនឹងព្រះអានន្ទនៅក្នុងពេលនោះគឺថាទ្រង់ញាំងសត្វធ្វលោកឲ្យនៅសេចក្តីចម្រើនជាទូទៅហើយសត្វធ្វលោកហ្នឹងគឺថាមិនមែនតែជាបុគ្គលទេជាក្រុមជាពួកណាទាំងអស់បើសិនជាបុគ្គលក៏ដោយបើគ្មានឥទ្ធិបាតធម៌ក៏អត់ចម្រើនបើសិនជាជាបុគ្គលគ្មានឥទ្ធិបាតធម៌ក៏មិនចម្រើនបើជាក្រុមតូចជាក្រុមគ្រួសារជាសង្គមជាប្រទេសបើគ្មានឥទ្ធិបាតធម៌ក៏អត់មានសេចក្តីចម្រើនកើតមានដែរពីព្រោះឥទ្ធិបាតធម៌ជាជំហរនៃរិទ្ធជាបំណងរបស់ប៉ុនសត្វផ្លោកដែលត្រូវប្រព្រឹត្តទៅនៅក្នុងសង្គមសាសនាហ្នឹងពួកអញ្ចឹងយើងមើលឃើញស្ថានភាពនយោបាយហ្នឹងត្រូវតែអ្នកនយោបាយយកឥទ្ធិបាតធម៌ទាំង4ហ្នឹងយកមកដើម្បីនឹងប្រើបើសិនជាយើងអត់មានយកយុទ្ធសាស្ត្រនយោបាយណាផ្សេងយកមកដើម្បីនឹងបំរើនៅក្នុងសង្គមផងទេយើងត្រូវតែយកឥទ្ធិបាតធម៌4ហ្នឹងពុះឆន្ទៈបំណងល្អឆន្ទៈគឺមានបំណងណាមានបំណងល្អហើយចិត្តៈហ្នឹងគឺថារសាចិត្តស្មោះត្រង់នឹងគ្នាវិរិយៈហ្នឹងគឺព្យាយាមទំនាក់ទំនងគ្នាហើយវិមង្សាគឺថាតើយើងបានជួបគ្នាហើយនៅយើងសាកល្បងនិយាយគ្នាដាក់ជាគោលការណ៍ហើយនៅអត់មានទេគឺថាយើងធ្វើមិនអត់កើតទេពូអញ្ចឹងភាគីណាក៏ដោយបើសិនជាមិនមានឆន្ទៈមិនមានបំណងល្អគ្មានចិត្តស្មោះត្រង់ទេធ្វើអីអត់កើតទេសង្គមយើងនឹងគឺថាវាតែងតែរលាយអញ្ចឹងក្នុងមគ្គបូជាខ្ញុំក៏ណាត់មកពីគ្រាន់តែលើកយកមួយផ្នែកតូចនឹងមួយផ្នែកដែលព្រះសម្មាសម្ពុទ្ធទ្រង់សំដែងចំពោះព្រះអនុនដែលសំដែងនៅក្នុងពេលហ្នឹងហើយនៅក្នុងគណៈហ្នឹងដូចបានបញ្ជាក់ខាងដើមហើយថាព្រះសម្មាសម្ពុទ្ធមិនមែនមានត្រឹមតែសកម្មភាពប៉ុណ្ណឹងទេណាគឺថាថ្ងៃហ្នឹងព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដែងអវត្តបត្តមោណាសំដែងអវត្តបត្តមោខ្លឹមសារទាំង3ហ្នឹងក៏នៅក្នុងថ្ងៃពេញបូណ៌មីខែមិញនឹងដែរពីព្រោះថ្ងៃពេញបូណ៌មីខែមិញនេះគឺព្រះសម្មាសម្ពុទ្ធនឹងគឺថាលោកទ្រង់សំដែងអវត្តបត្តមោកទាំង3នឹងគឺថាទី1សពបាបស្សអកការណង្គទី2កុសលសោបសម្មតិទី3សច្ចតប្រយោទ្យពណ្ណណាប៉ុន្តែអត្តន័យខ្លឹមសារនៅក្នុងថ្ងៃនោះមិនមានត្រឹមតែ3នឹងទេប៉ុន្តែចង់និយាយថាការដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដែងនៅក្នុងអវត្តបត្តមោកទាំង3នេះគឺជាខាងដើមនៅក្នុងវត្តវេលវ័នហ្នឹងពោគេហៅថាវត្តព្រៃរស័យពោគឺរត់សំដែងចំពោះមុខបរិស័ទពោថាកាលនោះមុនថ្ងៃហ្នឹងគឺថាព្រះសម្មាសម្ពុទ្ធលោកទ្រង់សំដែងអវត្តបត្តមោកនេះមិនមែនសំដែងអាណាបត្តមោកទេពីព្រោះនៅក្នុងថ្ងៃហ្នឹងគឺថាលោកសំដែងនៅក្នុងការមិនធ្វើអំពើបាបទាំងពួងការបំពេញកុសលឲ្យបរិបូរណ៍ការញាំងចិត្តរបស់ប្រពន្ធឲ្យផលផង
ហើយទាំង3នេះគឺថាជាពាក្យព្រានប្រដៅរបស់ប៉ុនព្រះសម្មាសម្ពុទ្ធមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនណាគឺថាព្រះសម្មាសម្ពុទ្ធនោះគឺថាលោកទ្រង់សម្ដែងខន្តីបរមង្គតបោបីតកានៅពីនឹងបរមង្គតន្តេពុទ្ធានិបបជីតោតទៅទៀតលោកសម្ដែងនោះគឺថាអតិវេទនៈខន្តីពលគឺសេចក្តីអត់ធន់ជាតបៈធរដល់ឧត្តមប្រពុតទាំងឡាយតែសម្ដែងថាប្រនិពានជាធរដល់ឧត្តមបុគ្គលដែលសម្លាប់សត្វដតីណាមានមានសន្តិមិនមែនជាបព្វជិតណាឡើយអញ្ចឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រធមនៅក្នុងពេលហ្នឹងគឺថាជាឱកាសមួយដ៏ល្អដល់បរិស័ទដល់ភិក្ខុដូច្នេះគឺខ្ញុំកណ្ដាប់មកពីមិនលើកយកអីវិញទេគ្រាន់ថាអវតបត្តិមកហ្នឹងគឺថាសង្ខេបខ្លីប៉ុណ្ណឹងហើយក្នុងថ្ងៃនោះព្រះសម្មាសម្ពុទ្ធលោកទ្រង់គេហៅថាប្រជុំនៅចតុរង្គសន្និបាតណាចតុរង្គសន្និបាតញាតិញោមដឹងហើយថាលោកប្រជុំនៅចតុរង្គសន្និបាតហ្នឹងគឺនៅក្នុងវត្តវេលរវណ្ណនោះគឺសម្ដែងសាវករបស់ព្រះសម្មាសម្ពុទ្ធមានចំនួន1250អង្គហើយសមាជិកសាវករបស់ព្រះពុទ្ធមកប្រជុំនៅក្នុងទីនោះគឺថាសុទ្ធតែជាព្រះអរហន្តអេហិភិក្ខុទាំងអស់ហើយបានសម្រេចនៅបរិសម្បទាគ្រប់គ្នាទាំងអស់ជាព្រះអរហន្តសុទ្ធណាមិនមែនជាសូម្បីតែភិក្ខុកោដោយកម្រិតកោតែមួយអង្គក៏គ្មានដែរគឺថាសុទ្ធតែជាព្រះអរហន្តប្រកិណាស្របមកជួបជុំគ្នានៅក្នុងថ្ងៃនោះហើយថ្ងៃដែលអស្ចារ្យនឹងទៀតចំពោះភិក្ខុ1250អង្គហ្នឹងអត់មាននរណាណាទេអត់មាននរណានិមន្តទេស្រាប់តែដល់ពេលហ្នឹងថ្ងៃហ្នឹងម៉ោងហ្នឹងពេលល្ងាចហ្នឹងគឺថាមកជួបជុំគ្នាតែម្ដងជួបជុំចំពោះប្រភពនៃព្រះសម្មាសម្ពុទ្ធតែម្ដងអាហ្នឹងគឺថាការប្រជុំនៃអង្គ4ដែលខ្ញុំកណ្ដាប់ថាភាពបានលើកយកនៅក្នុងថ្ងៃនៃមិគកបោជាតែប៉ុណ្ណេះដើម្បីនឹងសង្ខេបសេចក្តីប៉ុណ្ណេះទីចោះខ្ញុំយល់ណាស់ដោយសារពេលវេលាខ្លីពេកម្ល៉េះហើយมันបានលើកយកមកនោះគឺថាឲ្យច្រើនជាប់ចង់ជាប់ដើមមានភាពពុស្ដាទេព្រោះដោយសារអីដោយសារថាម៉ោងនេះគឺវាម៉ោង11ជាងទៅហើយហើយបើសិនជាលើកយកមកបរិយាយទៀតទៅគឺថាច្រើនពេកព្រោះដូច្នេះសូមអធិស្ឋានប៉ុណ្ណេះទៅចុះយំណាស់ហើយมันលើកយកអីវិញឆ្ងាយទេគឺកណ្ដាប៉ុណ្ណេះបានហើយយំណាស់អី business សន្មតថាជាប់ប៉ុណ្ណេះទៅចុះញោមមិននិយាយអីច្រើនទេដោយសារពាក់ព័ន្ធនៅក្នុងស្ថានភាពនយោបាយខ្លះផងដែរប៉ុន្តែដោយសារអ៊ីនធឺណិតវាកាំងអស់ទៅព្រោះមិនដឹងថាយ៉ាងម៉េចឥឡូវហ្នឹងវាកាំងអត់ដើរឥឡូវចាំមើលសាក់លបងមើលម្ដងទៀតមើលវាដូចជាកាំងទាំងអស់ញោមប្រហែលជាអត់មានប្រយោជន៍ទេខំនិយាយមកមកប្រាវដែរចាំមើលមើលមានតែ2អ្នកគាត់មើលបោះអត់មានអ្នកមើលដោយសារវាកាំងអ៊ីនធឺណិតបោះអីក៏យ៉ាងម៉េចអរប្រគុណមានខមមិនតែ3ពោះមានខមមិនតែ3មើលតែ2
វាកាន់អញ្ចឹងទៅព្រោះឥឡូវអត់ធ្វើកើតនឹងអញ្ចឹងអរិយសូមអរប្រគុណនិងអរគុណសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា